បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងចូលមកសិក្សាអំពីទ្រឹស្ដីស៊ីណេទិកនៃអូស្មាន។ពាក្យថាស៊ីណេទិកមានន័យថាចលនា។បាទចលនា។អញ្ចឹងការសិក្សាពីទ្រឹស្ដីស៊ីណេទិកនៃអូស្មានគឺការសិក្សាអំពីចលនានៃអូស្មាន។អូស្មាននឹងវានៅក្នុងធុងមួយដែលបិទជិត។បាទធុងមួយដែលបិទជិត។អញ្ចឹងបើយើងសិក្សាអំពីចលនានៃអូស្មាននៅក្នុងធុងមួយដែលបិទជិតយើងគិតមើលនៅក្នុងធុងមួយដែលបិទជិតតើអូស្មាននឹងមានចលនាមិនព្រោះនៅក្រៅវាអាចបក់ទៅបក់មកអាចខ្យល់គួចខ្យល់អីកើតអញ្ចឹងគេក្នុងន័យដែលថាអូស្មាននឹងគេមិនសំដៅទៅលើអូស្មានជាខ្យល់ទេគឺសំដៅទៅលើម៉ូលេគុលរបស់អូស្មាននៅក្នុងធុងហ្នឹងទឹកខ្យល់ក្នុងធុងហ្នឹងវាអត់មានចលនាទេប៉ុន្តែម៉ូលេគុលទូចទូចនៃអូស្មាននឹងបាទម៉ូលេគុលទូចទូចនៃអូស្មាននឹងវាមានចលនាដូចគ្នាដែរដូចឧទាហរណ៍ដូចជាទឹកនៅក្នុងកែវទឹកនៅក្នុងកែវវានឹងយើងអាចមើលឃើញវាវានឹងទេប៉ុន្តែម៉ូលេគុលរបស់ទឹកទូចទូចនៅក្នុងកែវហ្នឹងគឺវាមានចលនាម៉ូលេគុលវាហើយដូច្នេះទ្រឹស្ដីស៊ីណេទិកនៃអូស្មានគឺជាការសិក្សាអំពីចលនានៃម៉ូលេគុលអូស្មានបាទអូស្មានណានៅក្នុងធុងចឹងការសិក្សាពីអ្វីមួយសិក្សាពីម៉ូលេគុលការសិក្សាអំពីអីក៏ដោយក្នុងរូបវិទ្យាវាតែងតែមានលក្ខខណ្ឌលក្ខខណ្ឌទី1ចំពោះម៉ូលេគុលបោះស្មាននឹងគឺម៉ូលេគុលបោះស្មាននឹងត្រូវតែជាម៉ូលេគុលឯកលក្ខអាយអាយមានតែមួយលក្ខនឹងមានតែថាប្រភេទអញ្ចឹងមានថាប្រភេទតែមួយនៅក្នុងធុងនឹងបាទមកថាធុងនឹងផ្ទុកដោយអុកស៊ីហ្សែនគឺសុទ្ធតែជាអុកស៊ីហ្សែនហ្នឹងហ៎អត់មានលាយនីត្រូសែនអត់មានលាយអេយ៉ូមអត់មានលាយប្រូប៉ានៅក្នុងទេគឺជាប្រភេទតែមួយដែលមានម៉ាស់អឹមបាទម៉ូលេគុលនីមួយមួយវាមានម៉ាស់អឹមវាមានម៉ាស់ដូចដូចគ្នាការតម៉ាស់ខុសគ្នាក៏យើងមិនអាចសិក្សាបានដែរពិបាកក្នុងការសិក្សាណាស់នៅពេលវីដេអូវគ្គក្រោយយើងនឹងសិក្សាអំពីរូបមន្តរបស់វាអញ្ចឹងយើងនឹងដឹងតាមមូលហេតុអីបានជាវាត្រូវមានម៉ាស់ដូចគ្នាម៉ាស់អឹមនឹងវាមានម៉ាស់អឹមនឹងចំនួនដែលគេកំណត់នឹងគេថាកំណត់ចំនួន n ម៉ូលេគុលបាទម៉ូលេគុលពីម៉ូលេគុលមានទាំងអស់ n ម៉ូលេគុលក្នុងហ្នឹងនេះគឺជាលក្ខខណ្ឌទី1លក្ខខណ្ឌទី2ម៉ូលេគុលនៅក្នុងធុងហ្នឹងវាមានចលនាអសនៈធ្នោអសនៈធ្នោនឹងមានន័យថាវាទៅគ្រប់ទិសវាទៅគ្រប់ទិសបើវាមានទិស x y z អញ្ចឹងវាអសនៈធ្នោមានន័យថាម៉ូលេគុលវាមានទិសដៅណាច្បាស់លាស់ទេវាមិនទៅតាម x តាទេ y តាទេឬក៏ z តាទេគឺវាទៅគ្រប់ទិសអាហ្នឹងគេហៅអសនៈធ្នោដោយសេរីដោយសេរីហ្នឹងគឺវាអត់មានរងកម្លាំងអី
មានអំពើទៅលើវាទេទោះបីជាម៉ូលេគុលទាំងអស់នោះវាច្រើនយ៉ាងណាក៏ដោយគឺកម្លាំងអន្តរកម្មរបស់វាកម្លាំងអន្តរកម្មការទាញគ្នាទៅមកតាមម៉ូលេគុលក្បែរគ្នាវាទាញដោយផែនដីមួយប្រច័ណ្ឌអញ្ចឹងវាអត់មានកម្លាំងអន្តរកម្មទេយើងអាចចោលបានហើយក៏វាអត់មានរងកម្លាំងនៃកម្លាំងទំនាញដែរអាចចោលបានបើសិនជាម៉ូលេគុលទាំងអស់នោះរងកម្លាំងទំនាញដែរគឺយូរទៅវាក្រាបខំអស់ហើយអញ្ចឹងយើងចោលកម្លាំងទំនាញដែរយើងចោលកម្លាំងអន្តរកម្មគឺវាធ្វើចលនាដោយសេរីអត់មានរងកម្លាំងទេដោយសេរីច្បាប់ញូតនអាចប្រើបានចំពោះម៉ូលេគុលគ្រប់ពេលគ្រប់ពេលអញ្ចឹងម៉ូលេគុលហ្នឹងវាមានចលនាហ្នឹងច្បាប់ញូតនអាចប្រើបានច្បាប់កម្លាំងច្បាប់ចលនាអាចប្រើបានចំពោះម៉ូលេគុលហ្នឹងបានគ្រប់ពេលលក្ខណៈទី2បាទលក្ខណៈទី3គឺថាម៉ូលេគុលនីមួយៗដែលនៅក្នុងធុងហ្នឹងម៉ូលេគុលដែលនៅក្នុងធុងហ្នឹងវាអត់មានអំពើទៅលើគ្នាទៅវិញទៅមកទេលើកលែងតែពេលវាទង្គិចបាទវារត់ចុះរត់ឡើងដោយសេរីនៅក្នុងហ្នឹងវាអត់មានអំពើលើគ្នាទេអញ្ចឹងម៉ូលេគុលអត់មានអំពើលើគ្នាទេទេលើកលែងតែពេលវាទង្គិចបាទអញ្ចឹងវាធ្វើដោយចលនាដោយសេរីវារត់ឆ្លេឆ្លាពេញហ្នឹងលើកលែងតែពេលវាទង្គិចយានទៅចាំថាម៉ូលេគុលនឹងវាទូចមែនទែនចំពោះលំហដែលវាមានអន្តរកម្មអញ្ចឹងអញ្ចឹងបើពេលវាទង្គិចគ្នាគឺតិចមែនតើតិចមែនតើដោយសារតែលំហរបស់វាដែលវាមានចលនាហ្នឹងវាធំធៀបជាមួយនឹងទំហំរបស់វាអញ្ចឹងវាទង្គិចគ្នាតិចមែនតើភាគច្រើនវាទង្គិចជាមួយនឹងផ្ទៃខាងរបស់ធុងណាអញ្ចឹងម៉ូលេគុលនីមួយៗហ្នឹងវាអត់មានកម្លាំងទាញលើគ្នាមានអីទេលើកលែងតែពេលវាទង្គិចគ្នាហើយលក្ខណៈទី4ហ្នឹងគឺពេលដែលវាទង្គិចគ្នាហ្នឹងទង្គិចហ្នឹងជាទង្គិចខ្ទាតទង្គិចខ្ទាតបាទជាមើលស្មានក្នុងធុងវាទង្គិចគ្នាឬក៏វាទង្គិចជាមួយនឹងផ្ទៃធុងគ្រប់ការទង្គិចគ្នាក៏ដោយទង្គិចមួយផ្ទៃធុងក៏ដោយគឺជាទង្គិចខ្ទាតបាទទង្គិចខ្ទាតហ្នឹងមកថានេះផ្ទៃធុងម៉ូលេគុលវារត់ទៅបុកមួយធុងហ្នឹងល្បឿនមុនពេលទង្គិច V0 ល្បឿនក្រោយពេលទង្គិចក៏វានៅតែ V0 ដែរគ្រាន់តែវាដូរទិសដៅបាទអញ្ចឹងទិសដៅនៃល្បឿនវាប្រែប្រួលប៉ុន្តែទំហំរបស់ល្បឿនអត់ប្រែប្រួលទេដោយសារទង្គិចហ្នឹងជាទង្គិចខ្ទាតដល់យើងយកបាល់មួយមកគប់អញ្ចឹងអញ្ចឹងបើសិនជាវាទៅទង្គិចខ្ទាតវាបុកល្បឿនមកណាវាខ្ទាតមកវិញល្បឿនទៅប៉ុណ្ណឹងយើងបុកទឹកដីវាឡើងវិញនៅកំពស់របស់យើងប្រឡែងវាទៅនឹងដោយសារវាជាទង្គិចខ្ទាត 100% បាទហ្នឹងគឺជាលក្ខខណ្ឌទង្គិចខ្ទាតបាទក្នុងលក្ខខណ្ឌទាំងអស់នេះហើយតែពេលដែលយើងមានលក្ខខណ្ឌទាំងអស់នេះបាននៅក្នុងវីដេអូក្រោយយើងនឹងអាចដោះស្រាយលំហាត់វាចេញអញ្ចឹងយើងត្រូវដឹងពីលក្ខខណ្ឌនីមួយៗយល់វាច្បាស់
ស្គាល់វាច្បាស់ដឹងឲ្យវាស៊ីជម្រៅឥឡូវលក្ខខណ្ឌទី5បាទដោយសារតែម៉ូលេគុលនៅក្នុងធុងនោះវាមានចលនាកាលណាវាមានចលនាវាមានសីតុណ្ហភាពកាលណាវាមានចលនាវាមានសីតុណ្ហភាពហើយវាមានថាមពលស៊ីណេទិកមធ្យមអញ្ចឹងសីតុណ្ហភាពរបស់ស្មាននឹងស្មាននឹងវាសាក់មួយម៉ាត្រមកពាក្យសាក់មួយម៉ាត្រនេះខ្ញុំយល់សាក់មួយម៉ាត្រជាមួយនឹងថាមពលស៊ីនទិកមធ្យមនៃទឹកមធ្យមបាទពាក្យសាក់មួយម៉ាត្រមានន័យថាបើសីតុណ្ហភាពវាឡើងថាមពលស៊ីណេទិកមធ្យមរបស់វាក៏កើនឡើងដែរបើវាចុះវាចុះដូចគ្នាបើវាឡើងវាឡើងដូចគ្នាអាហ្នឹងវាសាក់មួយម៉ាត្រហើយមកគេមើលពាក្យមធ្យមតើកាលណាវាមានមធ្យមមានន័យថាម៉ូលេគុលនៅក្នុងហ្នឹងវាអត់មានល្បឿនដូចគ្នាទេវាប្រែល្បឿនរបស់វាវាមានលឿនមានយឺតតែជាមធ្យមបាទគេគិតជាមធ្យមជាល្បឿនមធ្យមរបស់ម៉ូលេគុលហ្នឹងប្រមាណអាហ្នឹងយើងអាចដោះស្រាយចេញមានលឿនមានយឺតប៉ុន្តែយើងអាចរកល្បឿនមធ្យមរបស់វាបានដូចគ្នាដែរកាលណាយើងដឹងល្បឿនមធ្យមយើងដឹងពីថាមពលស៊ីណេទិកមធ្យមរបស់វាអញ្ចឹងសីតុណ្ហភាពវាកើតឡើងដោយសារតែមានចលនាម៉ូលេគុលក៏មានចលនាវាបង្កើតបានជាសីតុណ្ហភាពហើយចលនាក៏វាដូចគ្នាដែរកាលណាមានចលនាវាមានថាមពលស៊ីណេទិកមធ្យមអញ្ចឹងសីតុណ្ហភាពរបស់ស្មានសាក់មួយម៉ាត្រសាក់មួយម៉ាត្រជាមួយនឹងថាមពលស៊ីណេទិកមធ្យមរបស់ម៉ូលេគុលបាទនេះគឺជាលក្ខខណ្ឌនឹង5ដែលយើងត្រូវចេះលក្ខខណ្ឌទី1គឺម៉ូលេគុលជាម៉ូលេគុលឯកលក្ខនៅក្នុងធុងហ្នឹងមានច្រើនម៉ូលេគុលណារាប់លានសែនសែនប៉ុន្តែវាជាប្រភេទម៉ូលេគុលតែមួយដែលមានម៉ាស់ n ដូចគ្នាមានចំនួន n ម៉ូលេគុលលក្ខខណ្ឌទី2ចលនារបស់វាមិនចលនារបស់វាជាចលនាឥតសណ្ដាប់ធ្នាប់វាទៅគ្រប់ទិសវាអត់មានអីដូចទៅមកមកជ្រងទៅខាងនឹងរហូតទាំងអស់គ្នាអត់ទេវាទៅគ្រប់ទិសទៅពីទៅពីពេញហ្នឹងដោយសេរីដោយសេរីហើយច្បាប់ញូតនអាចប្រើបានគ្រប់ពេលម៉ូលេគុលទាំងអស់អត់មានអំពើទៅលើគ្នាទេអត់មានអង្គម្លាំងអន្តរកម្មលើគ្នាទេលើកលែងតែពេលវាទង្គិចហើយទង្គិចនេះគឺជាទង្គិចខ្ទៀតបាទទៅដឹងពីអត្តន័យរបស់ពាក្យគេនីមួយនីមួយទី5សីតុណ្ហភាពបោស្មានសាក់មួយម៉ាត្រជាមួយនឹងថាមពលស៊ីណេទិកនឹងមធ្យមបាទក្នុងវីដេអូវគ្គក្រោយយើងនឹងសិក្សាអំពីរូបមន្តចំណេះដំណងរវាងសម្ពាធរបស់ឧស្ម័នជាមួយនឹងថាមពលស៊ីណេទិកនឹងបាទសូមអរគុណ